ុទ្ធសាសនាហ្នឹងបែងចែកកូនជា3ប្រភេទទី1លោកហៅថាអវជាតបុត្រកូនខូចកូនធ្វើបាបឪពុកម្ដាយកូនអំពលទុកដល់គាត់តាំងពីក្មេងរហូតដល់មានប្តីប្រពន្ធហើយហ្នឹងក៏នៅតែអំពលទុករហូតដល់ចាស់ទៅហើយហ្នឹងក៏នៅតែធ្វើឲ្យឪពុកម្ដាយពិបាកចិត្តអាហ្នឹងវាអាចមានកម្មពៀរជាមួយគ្នាអីចឹងទៅក្នុងពីដើមមកម៉ែឪនឹងជាពាក់លុយកូនផ្សងអីយ៉ាងម៉េចបានជាតិនឹងគេមកសងគេមកទាយកវិញចឹងទៅអាហ្នឹងតលស្វែងយល់អំពីកម្មផលខ្លះទើបមិនសូវការទុកហើយម៉ែឪខ្លះដែលមិនយល់ពីកម្មផលហ្នឹងគឺថាទុកទុំម្នាស់យំសោកបោកខ្លួនពិបាកចិត្តវេទនាមែនតើអញ្ចឹងតលថាយើងបង្កើតកូនបានបង្កើតរូបកូនបានប៉ុន្តែมันអាចបង្កើតចិត្តកូនបានណាយើងប្រឹងព្យាយាមណែនាំឲ្យអស់ពីលទ្ធភាពហើយបើយើងប្រឹងអស់លទ្ធភាពហើយនៅជួយមិនបានអាហ្នឹងសត្វលោកមានកម្មជារបស់ខ្លួនណាអ្នកណាសាងអីក៏បាននឹងទៅអញ្ចឹងតើជាប់គិតអញ្ចឹងបានអាចរំដោះទុកចេញពីចិត្តខ្លួនឯងបាននឹងទី1គឺលោកហៅថាអវជាតបុត្រទី2អនុជាតបុត្រនឹងកូននឹងក្រនបាលមានន័យថាចេះស្ដាប់ប្រកបធ្វើតាមប្រាប់ទៅមិនសូវពិបាកណែនាំបដៅច្រើនទេតាមកន្លងធរនិយាយម្យ៉ាងទៀតថាម៉ែឪរៀនបានថ្នាក់បណ្ឌិតហ្នឹងកូនក៏ផឹងលូតបានប៉ុណ្ណឹងបើម៉ែឪរៀនដល់បរិញ្ញាទៅក៏ផឹងលូតដល់បរិញ្ញាអញ្ចឹងស្ដាប់ប្រកបមិនធ្វើឲ្យឪពុកម្ដាយពិបាកចិត្តទេទី3នោះកូនល្អហ្នឹងពិបាករោលោកហៅតេជាតបុត្រកូនដែលមានគុណធម៌ខ្ពង់ខ្ពស់ជាងម៉ែឪដឹកនាំម៉ែឪឲ្យសាងល្អធ្វើល្អឲ្យចេះធ្វើទានរក្សាសីលឲ្យចេះស្ដាប់ធម៌មានបញ្ញាពិបាករោហើយកូននឹងច្រើនទៅជាកូនមានបុណ្យទៅមកពីឋានលើឋានណាអញ្ចឹងទៅហើយគេស្វែងរកអ្នកដែលមានបុណ្យដូចគ្នាម៉ែឪល្អបានគេមកចាប់ជាតិជាមួយចាប់កំណើតជាមួយអាហ្នឹងយើងមើលឃើញប៉ុន្តែខ្មែរយើងមានពាក្យមួយថាឆ្នាំងណាគ្រប់នឹងមានន័យថាបើម៉ែឪល្អម៉ែឪអ្នករៀនសូត្រម៉ែឪមានគុណធម៌សិលធម៌ទៅកូនដែលមកចាប់កំណើតហ្នឹងក៏ភាគច្រើនក៏ល្អចឹងដែរវាមានតក់វាមាននីលដែរប៉ុន្តែភាគច្រើនជាកូនល្អដោយសារបរិស្ថានគ្រួសារហ្នឹងល្អកូនកើតមកក៏ដុះដាលក្នុងបរិស្ថាននឹងល្អក៏បានល្អទៅជួនកាលខ្ពង់ខ្ពស់ជាងម៉ែឪទៅទៀតផងដូចជាព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គមកបដិសន្ធិក្នុងរាជតកូលនឹងគឺថាដឹកនាំរាជតកូលនឹងឲ្យបានមានសិលមានបញ្ញារហូតបានរួចផុតចាកទុកទៀតផងជាងអតិជាតបុត្រនឹងគឺជាកូនដែលល្អប្រសើរឧត្តមឧត្តមមានគុណធម៌សិលធម៌ខ្ពស់ជាងឪពុកម្ដាយហើយដឹកនាំឪពុកម្ដាយនឹងឲ្យបានសាងល្អទៅទៀតផងអញ្ចឹងកូនមាន3ប្រភេទទី1អវជាតបុត្រកូនខូចពិបាកម្ដាយទី2អនុជាតបុត្រកូនតាមគន្លងធម៌តាមការបដាយបដាយរបស់ម៉ែឪទី3អតិជាតបុត្រកូនដែលមានគុណធម៌ខ្ពង់ខ្ពស់ប្រសើរជាងឪពុកម្ដាយកូនដែលល្អជាងគេគឺអតិជាតបុត្រហើយម្យ៉ាងហើយណាក៏ធម្មអនុជាតបុត្រដែរអនុមោទនាហើយបើនេះវត្តពុនទ្រូងនេះរុំទ្រូងនឹងដើម្បីចិត្តបានរុំទ្រូងនឹងបានត5ហាត់ណាញោមណា
ឬក៏លើសជាងនឹងឬក៏តូចជាងនឹងតាមទំហំខ្លួនរបស់ព្រះសង្ឃអញ្ចឹងប៉ុន្តែជាទូទៅកំណត់5ហាត់ឬជីវរនេះបដោយខ្លួនយ៉ាងតិចក៏5ហាត់ដែរណាញោមណា5ហាត់5ហាត់ក្តាប់ហ្នឹងពីដើមហ្នឹងมันមានសាលារៀនអីច្រើនដូចឥឡូវឯណាញោមណាដើម្បីចេះអក្សរគេទៅណាញោមគេទៅវត្តទៅបួសទៅរៀនអញ្ចឹងរៀនចេះធ្វើសំណង់ចេះធ្វើតុកទូតាំងអីនឹងវត្តតែញោមណាហ្នឹងហើយហើយពីដើមនោះបើទឹកតដឹងកូនគេគេសួរថាធ្លាប់បួសអត់បើថាអត់ធ្លាប់គេមិនលើកូនឲ្យទេញោមណាហ្នឹងហើយបើឥឡូវនេះដូចចង់ប្រជ្រះវិញសួរធ្លាប់បួសអត់បើថាធ្លាប់បួសលែងឲ្យវិញអឺដោយសារពីសម័យនោះគេឲ្យតម្លៃទៅលើការអប់រំគុណធម៌ណាញោមណាគេគិតថាជាមនុស្សដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់អាចថែរក្សាចិញ្ចឹមកូនគេបានសុខទៅថ្ងៃខាងមុខគេឲ្យតម្លៃសំខាន់ទៅលើសេចក្តីល្អនៅខាងក្នុងបណ្ឌិតថ្មត្រឡប់មកវិញថាយើងវាស់ធ្វើម៉េចឲ្យបាន5ហាត់ណាបងអូនប្រុសយើងមិញថាវត្តពុនបាន5ហាត់ចុះគ្នាមិនបានមកបួសហ្នឹងមិនបាន5ហាត់ទេអញ្ចឹងឬក៏យ៉ាងម៉េចញោមហើយម្យ៉ាងទៀតដូចកូនស្រីណោះមានតែមានបានមកបួសហីមែនទេញោមណាហើយឲ្យគ្នាប្រមាណហាត់វិញទៅអញ្ចឹងញោមអឺអញ្ចឹងបាននៅក្នុងពធព្រះអង្គសម្ដែងតកតងនឹងទួលនទីរបស់កូនប្រុសស្រីម្ដាយឪពុកមានតួនាទី5ដល់កូនមានតួនាទីប្រមាណជាមួយឪពុកម្ដាយវិញញោមមាន5ដែរអញ្ចឹង5ទៅ5មកប្ដីមានតួនាទី5ប្រពន្ធមានតួនាទី5សិស្សមានតួនាទី5គ្រូមានតួនាទី5អីអីអញ្ចឹងទៅចវាយនីមានតួនាទី5កម្មករមានតួនាទី5អញ្ចឹង5ទៅ5មក5ទៅ5មកអ្នកណាបំពេញភារកិច្ចបានទាំង5 5 5 5 5 5នឹងឲ្យបានគ្រប់គ្រាន់ទៅហ្នឹង5ហាត់ដែរអូនស្ដាប់បានហើយចាំតិចទៀតថ្មរាប់5នឹងមានអីខ្លះណាតែតួនាទីរបស់ឪពុកម្ដាយហើយនឹងតួនាទីរបស់កូននេះបើឪពុកម្ដាយញាតញោមដឹងអស់ហើយណាញោមណោះមើលតួនាទីម៉ែឪធ្វើម៉េចឯងញោមមានកូនដឹងយើងច្បាស់ជាងអាត្មាញោមហ៎ញាតញោមខ្លះស្រឡាញ់កូនបើកូននឹងធ្វើត្រូវតាមចិត្តតាមកន្លងធម៌ទៅធូរមែនឯងញោមណាហើយចុះបើវាមិនធ្វើតាមទៅល្មិចឯងញោមអូអាត្មាធ្លាប់ជួបញោមនៅមកវត្តហ្នឹងគាត់មានទុកអូយទុកគាត់ចិញ្ចឹមកូន3 4 5ល្អ4ខូចហ្មងញាតញោមខូច1គាត់ថាគាត់មិនទៅជីខឹងកូនឯងថាខឹងកូនខឹងឯងគាត់ប្រកបបន្ទោសពីណាញោមបន្ទោសពីណាបន្ទោសខ្លួនឯងហើយដេកមិនលក់បក់មិនលហើយទេក្តៅក្រហាយមែនតើណាញោមអាត្មាជួបតែអាណិតគាត់តើអញ្ចឹងបានអាត្មាជំរាបគាត់វិញថាញោមបើនិយាយពីព្រំវិហារធម៌មានប្រមាណញោមព្រំវិហារធម៌មាន4មែនណាញោមណាមានអីខ្លះមេត្តាករុណាមុទិតានិងឧបេក្ខាយើងស្រឡាញ់កូនណាមែនទេញោមណាម្ដាយឪពុកស្រឡាញ់ហ្នឹងអាហ្នឹងមិនពិបាកទេអាណិតទេញោមអាណិតទេអាណិតពេលឈឺជាអីលក់ផ្ទះលក់ស្បែងអស់ហ្នឹងមិនអញ្ចឹងឯងញោមណា
អាត្មាអីកាពីទូចឈឺចិត្តងាប់ហ្នឹងហើយញោមលក់ស្រែលក់ធ្លីឲ្យមកបានរស់មកប៉ុណ្ណឹងអញ្ចឹងករណាពេលកូនមានទុក្ខជួយដល់ពេលកូនរៀនប្រកែរៀនឆ្លាតទៅមិនទេញោមយើងសប្បាយចិត្តមុទិតាប៉ុណ្ណឹងអាយ៉ាប់អាទីប្រមាណញោមយ៉ាប់អាទីប្រមាណអាទី4អាទី4មួយរឿងថាស្រឡាញ់កូនឲ្យស្មើគ្នាមួយទៀតជ្រៅជាងនឹងមួយជ្រៅជាងនឹងទៀតថាបើកូនល្អក៏អញព្រមបើកូនអញប្រឹងហើយជួយវាមិនបានក៏អញមិនញិនក៏អញមិនក៏អញព្រមដែរអានឹងងាយធ្វើបានណាញិនងាយធ្វើបានណាងាយដែរងាយដែរមិនងាយទេគឺថាចង់ឲ្យកូនធ្វើល្អទាំងអស់ដូចអញចង់ណាដល់ពេលដល់ពេលមិនដូចអញចង់វាល្មិចទេញោមវាអន់ចិត្តវាកើតទោះដល់កើតទុកកើតទុកពីណាញោមកើតទុកខ្លួនឯងហើយសួរតែយើងទៅប្រកបពជាចិត្តគេបានទេញាតិញោមអត់ទេយើងបង្កើតរូបគេបានប៉ុន្តែបង្កើតចិត្តគេមិនបានណាញោមណោះហ្នឹងហើយហើយអញ្ចឹងបានព្រះអង្គឲ្យយើងមានឧបេខានឹងមួយអនុញ្ញាតឲ្យគេប្រព្រឹត្តទៅតាមកម្មរបស់អ្នកខ្ញុំប្រឹងជួយអស់ពីសមត្ថភាពខ្ញុំហើយរៀនដោះលែងខ្លួនឯងចេញពីសេចក្តីទុក្ខណាញោមណាបើមិនចឹងទេទុក្ខពីណាបើមិនចឹងញោមទុក្ខខ្លួនឯងទុក្ខខ្លួនឯងទុក្ខដល់ថ្ងៃស្លាប់នៅតែនឹកឃើញកូនហ្នឹងអាត្មានឹកឃើញអាណិតញោមស្រីញោមញោមស្គាល់ហើយនៅច្បាមបើមិនប្រាប់អ្នកណាទេអាយុ80ហើយអាកូននោះផឹកស៊ីប៉ោឡែចូលគុកចូលច្វាក់ហើយកាន់ស្រាក់ត្រាទៅចូលគុកយកបាយឲ្យពីណាញាតិញោមយកបាយឲ្យពីណាយកបាយឲ្យកូនឲ្យទៅត្រាសពះអំបោគេណាញោមណាអាយុ70 80ហើយនឹងទៅសពះអំបោអ្នកយាមគុកនឹងចេញពីគុកមកខូចតដែលចូលទៅប៉ូលីសចាប់បានមានណាគេធាក់អាស្បែកជើងប៊ូគេហ៎ញោមស្គាល់ហ៎ស្បែកជើងធំធំហ៎ PM ណាមានណាដាក់ភឹងទៅឲ្យគាត់ណាអាយុ80ទេហ្នឹងចិត្តម្ដាយមិនទេញោមចិត្តម្ដាយក្នុងវេចាទៅនិតជង្គង់ថ្វាយអង្គម PM ហ្នឹងប្រាប់ថាក្មួយអើយក្មួយឯងវាយអ៊ំវិញកុំវាយអីកុំវាយអីញោមកុំវាយកូនឲ្យពេលអំនោះគាត់ហួសចិត្តគាត់ថាមិនជ័យឯងអញ្ចឹងបានកូនខូចហ្នឹងអាណិតកូនញោមមើលទឹកចិត្តអីញោមទឹកចិត្តម្ដាយអញ្ចឹងប៉ុន្តែអញ្ចឹងបានថ្មថាយើងស្រឡាញ់ហីប៉ុន្តែពេលយើងក៏ត្រូវចេះមានវិធីរំដោះខ្លួនចេញពីសេចក្តីទុក្ខដែរណាញោមណាគេមិនអាចធ្វើត្រូវចិត្តយើងរហូតទេមែនទេញោមហ្នឹងហើយអញ្ចឹងរៀនអនុញ្ញាតឲ្យគេខុសពីចិត្តយើងណាញោមណាមែនបានន័យថាយើងអត់ខ្វល់ទេយើងប្រឹងហ្នឹងមែនទេញោមណាប្រឹងអស់លទ្ធភាពហើយប៉ុន្តែកម្មឯងពីណាអ្នកទទួលញោមឯងអ្នកទទួលទៅខ្ញុំអាណិតខ្ញុំជួយអស់លទ្ធភាពប៉ុណ្ណឹងហើយត្រូវមានអីគេចុងក្រោយមិញញោមត្រូវមានអីអូបេខាណោះចេះហើយណាប៉ុណ្ណឹងលេខអីហ្នឹងខ្ញុំថាអនុមោទនីណាងៃអញ្ចឹងកូនម៉ែហ្នឹងឪពុកម្ដាយមានតួនាទី5ហាមឃាត់កូនកុំឲ្យធ្វើអាក្រក់
មានដៃមានជើងជេរគេពីទូចពីតាចហ្នឹងដូចថាថាមឲ្យហើយណាញោមណាកុំឲ្យកូនចេះជេរអូកូនអញជេរព្រោះណាអាហ្នឹងគ្រោះថ្នាក់ហើយទី2ណែនាំកូនឲ្យធ្វើល្អជាប្រចាំតែមកស្រឡាញ់ប្រពៃណីខ្មែរយើងអើកូនចៅដាក់បាបណាប្រសងមកសាធុសាធុមិនចឹងឯងញោមណាហ្នឹងហើយចាស់ទុំអូជំរាបសួរសាធុសាធុពីទូចទៅម៉ែឪជីដូនជីតាហ្នឹងផិតព្រៀងល្អណាស់ប៉ុន្តែបញ្ហាតែរៀងធំតិចមិនចឹងញោមតែធំតិចទៅវាចូលរៀនទៅមិនចឹងវាដោយវាយើងដោយយើងឯងញោមណាលែងសូវបានបដោះបដាននិស័យល្អហ្នឹងឯងអញ្ចឹងថ្មថាបើបានបន្តនិស័យល្អហ្នឹងថ្មឃើញថាប្រសើរគេអីបន្តិចចាស់ក៏បានណាស់នៅថៃព្រលឹមឡើងគេនាំគ្នាដាក់បាតហើយម៉ោង4ម៉ោង5ហ្នឹងឯងញោមណាហ្នឹងហើយហើយទាំងក្មេងតូចតាចអីគេនាំគ្នាមកទម្លាប់ឲ្យក្មេងហ្នឹងចេះអីញោមចេះអីចេះធ្វើបុណ្យហើយព្រលឹមឡើងគឺយកសេរីសួស្តីមង្គលទាំងព្រលឹមហ្មងឯងញោមណាចាំបាច់ទៅមន់លោកស្រុចទឹកឯណានេះគឺថាព្រលឹមឡើងធ្វើបុណ្យគឺបានកុសលបានសេរីសួស្តីហ្មងយ៉ាងទី2ឥឡូវចាំអូនតិចទៀតអាត្មាសួរញោមញោមអាត្មាសួរទី1អីគេមិនញាតញោមទី1ហាមមិនឲ្យធ្វើបាបទី2ណែនាំដឹកនាំឲ្យធ្វើល្អទី3ឲ្យកូនរៀនញាតញោមសឹកចង់ឲ្យកូនចេះឲ្យមិនប្របាកទេណងហើយទី4រកគ្រួសារសំរុំណាឲ្យកូនរៀបចំគ្រួសារប្តីប្រពន្ធហ្នឹងហើយនឹងទី5ចែកទ្រព្យឲ្យកូនប៉ុនកុំចែកទាំងអស់ណាញោមវាអត់គេយកទៅលក់អស់ហលីងទៅឯងអត់នៅក្នុងធរហ្នឹងលោកមិនអោយម៉ែឪចែកទ្រព្យឲ្យកូនទាំងអស់ទេខ្លាចមិនញោមខ្លាចមិនខ្លាចកូនចិត្តវាមិនបានហើយអានឹងដល់ចិត្តមិនបានវាកើតទុកពីណាញោមកើតទុកយើងអញ្ចឹងបានលោកសំដែងថាពេលរៀនឲ្យគេមួយគឺគេលុយកាក់សម្រាប់រៀនពេលណាមករៀបចំប្តីប្រពន្ធអើគេឯងបើកមុខលបថ្មីប៉ិនអញមិនឲ្យឯងទាំងអស់ទេអញទុកខ្លួនអញដែរទុកធ្វើបុណ្យធ្វើទានណាញោមណាអាហ្នឹងមានប៉ុន្មានមិញទូនាទីម៉ែឪមិញញោមមានប៉ុន្មាន5មើលញោមញោមចាំហ៎មើល5ទី1អីគេកុំឲ្យធ្វើក្រក់ហាមកូនមិនឲ្យធ្វើក្រក់ទី2ដឹកនាំកូននឹងធ្វើល្អតិចរាល់ថ្ងៃដល់ទី3ឲ្យកូនទៅរៀនដល់ទី4ណងាយរៀបចំគ្រួសារឲ្យសមរម្យឲ្យកូនទី5ណងាយចែកទ្រព្យប៉ុណ្ណាកុំចែកទាំងអស់ណាញោមណាណងាយហ្នឹងនិយាយពីតួនាទីប៉ុណ្ណាបើតាមនិយាយពីការលំបាករបស់ញាតញោមមិនមែនតែប៉ុណ្ណឹងឯងញោមណាហត់នឿយកាយផងហត់នឿយអីផងញាតញោមអូអាចិត្តនោះដូចចង់យ៉ាប់ជាងកាយហ៎ញោមហ៎ហ្នឹងអាអាត្មានឹកឃើញញាតញោមសើមានកម្មមួយកូនណាថាមានកូនល្អទៅគ្រាន់ធូរមែនទេញោមណាប៉ុន្តែមិនចេះមិនជាធូរប្រមាណទេយោមហើយមើលទៅអាត្មាមើលញោមស្រីអាត្មាចិញ្ចឹមកូន9នាក់ញោមហើយតាំងតែងណាអ្នកស្រី